សុនីកជនជាទីមេត្រីប្រទេសអូស្ត្រាលីបានទាមទារឱ្យយោធាមីយ៉ាន់ម៉ាដោះលែងលោកស្រីអងសាន់សុជីនិងមេដឹកនាំដទៃទៀតជាបន្តបន្ទាប់នេះបាទតាមរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីបានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃច័ន្ទសប្តាហ៍នេះ ប្រទេសអូស្ត្រាលីនៅថ្ងៃច័ន្ទនេះបានទាមទារឲ្យយោធាមីយ៉ាន់ម៉ាដោះលែងលោកស្រីអ៊ុងសានសុជីនិងមេដឹកនាំជិតស្និទ្ធដទៃទៀតដោយទីក្រុងកង់បេរ៉ាបានប្រមានថាយោធាមីយ៉ាន់ម៉ាកំពុងស្វាវែងដណ្ដើមយកការគ្រប់គ្រងប្រទេសនេះម្ដងទៀតហើយនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃច័ន្ទទី1ខែកុម្ភៈឆ្នាំ2021រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រី Marai <laughs> Payne បានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងបានអំពាវនាវឲ្យយោធាមីយ៉ាន់ ចំណែកគោរពទៅតាមច្បាប់ដើម្បីដោះស្រាយចំនួនតាមរយៈយន្តការស្របច្បាប់និងដាស់លែងមេដឹកនាំស៊ីវើទាំងអស់និងអ្នកដតេយទៀតដែលត្រូវបានឃុំខ្លួនដោយខុសច្បាប់គួរបញ្ជាក់ថាលោកស្រីអ៊ំសានស៊ូជីលោកប្រធាននាយកថាបតីយូវិនវិយិននិងមេដឹកនាំដតេយទៀតនៃគណៈបកឆ្នះឆ្នោត្រូវបានឃុំខ្លួននៅក្នុងលំនៅឋានរៀងរៀងខ្លួននៅព្រឹកប្រលឹមថ្ងៃច័ន្ទនេះដែរជីដំណើរវិវត្តមួយទៅរកការធ្វើរដ្ឋប្រហារបន្ទាប់ទៅគណៈសម្ព័ន្ធជាដើម្បីប្រជាថាបតីបានទទួលជ័យជំនះយ៉ាង ភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតសកលនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020កន្លងទៅនេះចំពោះមុខការចោទប្រកាន់ពីយោធាថាជាការបោះឆ្នោតដែលមានការក្លែងបន្លំ